ជម្រាបសួរអ្នកទាំងអស់គ្នាវីដេអូនេះគឺនិយាយអំពីគុណទីម្ដងទៀតហើយក៏និយាយអំពីការរៀបចំកន្លែងសម្រាប់ទីដែរពូឃើញថាបងប្អូនមួយចំនួនធំហ្នឹងក៏អត់បានយល់ពីការរៀបចំកន្លែងសម្រាប់គុណទីឬក៏សម្រាប់មេទីអីចឹងដែរការអញ្ចឹមហ្នឹងអាចនឹងជួបនៅបញ្ហាឬក៏បរាជ័យនៅពេលដែលនិយាយដល់ពាក្យបរាជ័យសូមបងប្អូនកុំគិតវិញឆ្ងាយពេករហូតដល់អ្នកខ្លះគាត់ថាបរាជ័យជោគជ័យណាទេបើមើលទៅឃើញធម្មតាជោគជ័យសម្រាប់កម្រិតខ្ញុំនេះគឺជាជោគជ័យមួយដែលខ្ញុំយល់ថាវាជាជោគជ័យសម្រាប់ខ្លួនឯងប៉ុន្តែអាចថាបងប្អូនមើលទៅឃើញលក្ខណៈនៅតូចតាចអីចឹងអានឹងអាចថាបងប្អូនយល់ច្រឡំអីផ្សេងៗចេះចាំមានទេដោយសារតែមួយយប់ហ្នឹងនៅពេលដែលខ្ញុំនិយាយចឹងទៅឃើញមានអ្នកដែលមិនសូវពេញចិត្តអីច្រើននៅពេលដែលខ្ញុំនិយាយថាវានាំមកជោគជ័យនាំមកបរាជ័យទៅទៅគាត់មិនសូវជាសប្បាយចិត្តនៅពេលដែលឮពីអស់ហ្នឹងប៉ុន្តែសូមបញ្ជាក់ម្ដងទៀតថាជោគជ័យឬក៏បរាជ័យនៅក្នុងន័យរបស់ខ្ញុំនេះគឺត្រឹមតែកម្រិតរបស់ខ្ញុំទេចឹងសូមបងប្អូនកុំយល់ច្រឡំហើយគ្រាន់តែចង់បង្ហាញទៅដោយសារទីទៅតែញាស់ថ្មីចឹងខ្ញុំចង់បង្ហាញហើយក៏មានខូចដែរនេះខូចពីរគ្រាប់ចឹងដោយសារការខូចរបស់វានឹងគឺអាចដោយសារតែវាញាស់ក្រោយគេបងប្អូនមួយទៀតវាអាចថាវាបកកកំណើតហើយហើយវាចិត្តញាស់ហើយប៉ុន្តែដោយសារតែវាអត់តាន់ញាស់អាផ្សេងផ្សេងវាញាស់មុនទៀតទៅវាទៅទៅប្រឡាក់កាលណាគុណទានៅក្នុងសុទ្ធតើកាលណាអាផ្សេងផ្សេងវាទៅក្រាប្រឡាក់អាចប្រឡាក់អីវានឹងគឺវាធ្វើឲ្យសុទ្ធនឹងខូចហើយវាដកទៅហើយអត់បានប្រសិនយើងបានមើលទៅយើងចោះវាចោះប្រហោងអីចឹងទៅអានឹងល្អតែខ្ញុំអត់បានជិះមើលហើយវាញាស់ហើយដោយសារតែលវលចឹងទៅគាត់បានមើលឥឡូវញាស់អស់អានឹងប្រហែលជាខូចឲ្យពីពោនឹងទៅពេលយប់យើងអាចមើលបានតែខ្ញុំនឹងចាប់វាដាក់ទៅក្នុងកន្ទុងនេះបន្តមកខ្ញុំយកទៅទុកនៅកន្លែងមួយផ្សេងទៀតឥឡូវសូមមើលកន្លែងរបស់គ្នាបងប្អូននេះគឺជាកន្លែងដែលទាពងមន់ពងអីហ្នឹងហើយកន្លែងនេះគឺបែបហ្នឹងហើយកន្លែងនេះក៏ញាស់ទៀតដែរហើយនោះពងថ្មីថ្មីអញ្ចឹងខ្ញុំធ្វើវាសាមញ្ញទេហើយចំនួនទាហ្នឹងក៏វាមិនច្រើនដែរចំនួនដែលទាពងទៀតនេះក៏ដែរក្នុងមួយខែយើងអាចរកបាន50-60ក្បាលទាអញ្ចឹងវាអាចថាជាជោគជ័យមួយសម្រាប់ស្ថានភាពរបស់ខ្ញុំអញ្ចឹងនេះកន្លែងទាពងហើយនេះក៏វាកំពុងញាស់ដែរនេះតែវាទៅតែញាស់បាន1 2ទេហើយអា1 2ហ្នឹងដែលវាទៅប្រឡាក់អាពងថ្មីថ្មីវាអាចនឹងជួបបញ្ហាចឹងដូចខ្ញុំនិយាយប្រាប់ចឹងថាបើសិនវាញាក់ពងនេះវាអាចនឹងជួបបញ្ហានៅពេលដែលនេះទឹកលំអិលវានេះទៅប្រឡាក់ចឹងពេលខ្លះទៅយើងប្រយ័ត្នប្រយែងណាតែពេលខ្លះទៀតយើងក៏អាចទៅ control វាបានដែរយើងវាទៅប្រឡាក់វាទៅអីយើងក៏យើងមិនដឹងធ្វើម៉េចដែរពេលខ្លះវាខូចវាអីយ៉ាងទៅតាមបណ្ដោយពេលខ្លះតាមយថាកម្មដែរហើយក៏មានពងទៀតនេះពងថ្មីថ្មីហើយកន្លែងដែលខ្ញុំរៀបចំធ្វើគឺបែបហ្នឹងឯងហើយទាមួយទៀតសុំបាំងវាជិតដើម្បីឲ្យវាពងបើស្ិនតែយើងចំហវាអីច្រើនហ្នឹងក៏វាអត់ពងដែរចឹងត្រូវតែបិទបាំងវាបានជិតល្អហើយនេះគឺ
ទាញចោះបានប្រមាណណាវាកំពុងតែចោះបន្តចឹងមានទេបងប្អូនមានតែពាក្យមួយទៀតគឺនៅពេលដែលខ្ញុំនិយាយថាជោគជ័យឬក៏បរាជ័យសូមបងប្អូនកុំគិតអីទៅវិញឆ្ងាយទៅពេលខ្លះឃើញគាត់អត់ពេញចិត្តចឹងខ្ញុំក៏អត់សុខចិត្តមែនដែរមែនទេយើងធ្វើគឺពេលខ្លះអាចថាបំរើអារម្មណ៍របស់គាត់នេះខ្លះគាត់អត់បានទៅផ្ដោតណាលើការចិញ្ចឹមលើការអីនឹងទេគាត់គ្រាន់តែមើលដើម្បីកំសាន្តអ្នកខ្លះគាត់ stress ដូចកាលពីខ្ញុំរៀននៅភ្នំពេញក៏ដូចគ្នាដែរពេលខ្លះ stress ទៀតទៅខ្ញុំមិនបានទៅមើលវីដេអូទាក់ទងនឹងសត្វអីដើម្បីជាចំណេះដឹងឬក៏ដើម្បីចិញ្ចឹមសត្វអីដែរប៉ុន្តែគាត់តែមើលគឺដើម្បីកាត់បន្ថយ stress ដែលយើងមានអញ្ចឹងដូចគ្នាបងប្អូនខ្លះគាត់មើលគឺគាត់ដើម្បីកាត់បន្ថយ stress ហើយតែបងប្អូនខ្លះទៀតគាត់មើលហើយគាត់រិះគន់អីចឹងទៅថាឃើញទាតែប្រមាណក្បាលសោះមកអួតថាជោគជ័យអីអានឹងសុំទោសផងដែរបើសិនជាពេលដែលយើងនិយាយថាជោគជ័យឬបរាជ័យនឹងទៅអាចប៉ះពាល់ដល់អារម្មណ៍របស់បងប្អូនអញ្ចឹងខ្ញុំក៏មានតែសុំទោសហើយខ្ញុំនៅតែបន្តធ្វើហើយមួយទៀតអរគុណច្រើនមែនទែនដោយសារតែ YouTube របស់ខ្ញុំគេចិត្ត approve ឲ្យរកចំណូលបានហើយចឹងនៅពេលដែលរកចំណូលខ្ញុំនឹងអាច approve ឲ្យរោគចំណូលបានខ្ញុំនឹងផលិតវីដេអូបែបស្តង់ដារម្ដងបើតែចំណាយពេលច្រើនជាមួយនឹងការធ្វើវីដេអូហ្នឹងគឺយើងកាត់តកាត់អេស្រូបូលតែក្នុងពេលឥឡូវខ្ញុំអត់បានកាត់តឲ្យវីដេអូនេះដោយសារតែ level ខ្លាំងហើយម្យ៉ាងវាអត់តអាចរោគចំណូលបានយើងខ្ញុំអត់តធ្វើវាឲ្យស្តង់ដារប៉ុន្តែបើជាអាទិត្យក្រោយនេះគឺខ្ញុំនឹងរៀបចំវីដេអូយ៉ាងណាឲ្យវាមានលក្ខណៈស្តង់ដារហ្មងអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងគ្នាហើយនេះគឺខ្ញុំនឹងចាប់យកទៅណោះហើយចឹងអរគុណច្រើនជម្រាបលា